ជម្រាបសួរអ្នកទាំងគ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីហើយនៅក្នុង Channel នេះខ្ញុំខានផុសប្រហែលជា1ខែហើយចឹងខ្ញុំនឹងផុសឲ្យ consistent វិញតើទៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងគ្នាតើទៅនឹងការទាញយក live wallpaper ពី Samsung Galaxy Z Flip 3ចឹងជាប្រភេទទូរស័ព្ទបត់របស់ Samsung ហ្នឹងដែលគាត់បានបញ្ចេញថ្មីហើយយើងមានរូបភាពមួយចំនួនដែលស្អាតស្អាតចឹងតើទៅនឹងការទាញយកគឺងាយមែនទេអ្នកទាំងគ្នាដំបូងអ្នកទាំងគ្នាត្រូវការកម្មវិធីមួយសិនចឹងជាកម្មវិធីមួយដែលមានឈ្មោះថា Into Live អ្នកទាំងគ្នាធ្វើការ download នៅក្នុង App Store បានចឹងមកចូលទៅកាន់ search មកបន្តមកអ្នកទាំងគ្នានឹងឃើញកម្មវិធីមួយនេះចឹងធ្វើការ download វាមកបន្តមកទៀតយើងអាចចូលទៅកាន់ Safari ហើយអ្នកទាំងគ្នាចូលទៅកាន់ link មួយនេះដែលខ្ញុំដាក់នៅក្នុង description នៃ video របស់ខ្ញុំបន្តមកទៀតយើងអាចធ្វើការអូចូលក្រៅមកហើយអ្នកទាំងគ្នានឹងឃើញពាក្យ download នេះអាចចុចលើ download ហើយវានឹង load ចូល link ថ្មីអញ្ចឹងក្នុងនេះយើងមានរូបភាព5-6ដែរដែលជារូបភាព live wallpaper ដែលទាញចេញពី Samsung Galaxy Z Flip 3ហ្នឹងបន្តមកយើងអាចធ្វើការចុច download ហើយបន្ទាប់ពី download គឺវា load បែបនេះយើងចុច download ទៀតមកវានឹង load នៅខាងលើអញ្ចឹងអ្នកទាំងគ្នាអាចចាំរហូតដល់ video នឹង download ចប់អូខេអញ្ចឹងយើងអាចធ្វើការ save យើងចុច share មកហើយយើងចុច save video ត្រង់នេះអញ្ចឹងបន្ទាប់ពីខ្ញុំ save video ហើយខ្ញុំអាចធ្វើការចូលទៅកាន់ camera roll អញ្ចឹងក្នុងចំណុចនេះអ្នកទាំងគ្នាអត់តន់អាចធ្វើការតាំងនៅលើ lock screen បានទេអញ្ចឹងរូបភាពដែលអាចតាំងបានលុះត្រាជាប្រភេទ live អញ្ចឹងឯងមិនយើងត្រូវការកម្មវិធីមុនណាដែលមានឈ្មោះថា into live អញ្ចឹងខ្ញុំអាចធ្វើការចូលទៅកាន់កម្មវិធីនឹងវិញហើយខ្ញុំអាចធ្វើការ select video ត្រង់នេះដែលជា video ដែលខ្ញុំទើបតែ download មុនហ្នឹងហើយខ្ញុំអាចធ្វើការ save វាបានខ្ញុំអាច save ត្រង់នេះមកចាប់ដើមពីនេះតើហើយខ្ញុំចុចពាក្យ make តោះមកទីខ្ញុំចុចពាក្យ no repeat ចុងក្រោយខ្ញុំអាចចុច save live wallpaper អញ្ចឹងពេលខ្លះវាលោតពាណិជ្ជកម្មយើងប្រហែលជា5ទៅ6វិយើងបន្តពីវាលោតហើយរូបភាពនឹងគឺវានឹង save ចូលទៅកាន់ camera roll របស់យើងហើយយើងអាចធ្វើការតាំងវាបានជាមួយចុចខ្វែងបន្តពីវា save ហើយយើងត្រឡប់ចូលទៅកាន់ camera roll វិញអញ្ចឹងអ្នកទាំងគ្នាធ្វើការ select មកចុចពាក្យ share ហើយចុចពាក្យ use as wallpaper set on lock screen អញ្ចឹងបន្តពីខ្ញុំចូលទៅកាន់ lock screen របស់ខ្ញុំវិញអ្នកទាំងគ្នាអាចធ្វើការសង្កត់មកគឺវានឹងមានចលនាហើយជាងអ្នកទាំងគ្នាបានឃើញតាមដោយសារ iPhone ដើម្បីឲ្យរូបភាពមានចលនាលុះត្រាតែអ្នកទាំងគ្នាប៉ះសង្កត់អញ្ចឹងវាអាចដូច Samsung ទេនៅវា auto ហើយខ្ញុំគិតថាប្រហែលជា version ក្រោយៗ Apple ក៏អាចបញ្ចូលមុខងារមួយនេះគឺល្អមែនទែនអរគុណច្រើនសម្រាប់ការទស្សនាហើយខ្ញុំនឹងជួបអ្នកទាំងគ្នានៅវីដេអូក្រោយទៀត